ថតងាយងាយអាស្វាម៉េចក៏អត់បានតើប្រើអាប្តីវិបាកកមិញលោកទំលាក់ងាយតែបាច់ក្រោះក្រោះម៉េចក៏បាក់កស្រួលវិញនឹងគុកវាងាយបេកកូនមិញហ៎ឯងនៅមួយម៉ាណាម៉ាក្តាំស្អិតស្រលល្អតែដួលចេះតែអីនោះអាមួយសតើតាមមកខ្លួនទៅអាកូនតើអង្គមិនទេគឺជ្រក់យំអោកូនចលាញ់ក៏តែម្នាក់អីអីស៊ីកែសុចិត្តហូបអានីងមិញរឹងព្រឹងបងខ្ញុំ 5K ណែត្រូវនោះបដាំភ្លាមអីទៅជប់លើបើទូវាក៏តាមម៉ាដាំស្រូវសិតតែដួលបាច់ដល់នឹងដួលនឹងមិញទៅស៊ីខ្លួនឯងមិញពួកនឹងបិចមកយីទៅដល់ជួយបានលុយយើងបិចបិចថាយើងជប់នឹងជប់នោះតែគាត់បានលុយវាអត់បិចដល់មានជប់ទៅហើយនេះអាជួបនៅវាបិចនេះរងលីដាក់នេះកាន់មិនខ្លួននេះគេហាប៉ិនណាស់មិនធំទេអាមែនហើយតោះថតគេស្រួលមកទីកាន់ខ្ញុំមួយមកកំរាស់ក្តីយាយនេះពេលកូនដេកឆ្លាតម៉ែអាកូនដេកឲ្យទៅណានៅកូនគាត់រត់លេងស្រែកជីកទៅហើយចាប់យកតាឆ្លាតទៅណាដេកហុយមកខ្ជុំពេលកូនលេងចេះមានទៀតកាមេរ៉ាយូរទៅនោះពីថ្ងៃពេញពីថ្ងៃទៀតខ្លាំងហើយទេទេលេងតែគេថាភ្លីវាអត់ព្រីហើយយ៉ាប់តែមានទីហូចូលនៅសៃអនុនៅកូននៅទឹកជំនន់មិនល្មមមកត្បូងជន់នេះមានតែមើលសងលូសងលូព្រីងទឹកកប់ហើយក្នុងទឹកកាយទៀតមិនយកកប់វិញទឹកកាយអូអាភិកចរនេះប្រហែលគឺនេះទូពីកលាញ់ហ្នឹងកលាញ់ភ្នំចោទេបើដាក់ជ្រូកព្រៃដាក់អីតំណងតែដាក់អាសត្វកម្រយើងវត្តនីមិននេះវាជុំតិជ្រូកវិញអត់ជុំតិជ្រូកអាទៀតហ្នឹងជាប់ទាំងអស់ឆ្លុះវាជាប់ជ្រូកវាជាប់អាហ្នឹងវាជាប់បើលុះជាប់លុះប្រហែលណងរបស់ប៉ុន្តែមិនបាននៅទៅដាក់ទៀតដាក់ព្រៃគេហាមគាត់ហ្នឹងជាប់យូរហ៎ប្រហែលខែនៅវាតំបៅបានបានទីអត់មានណាឃើញទៅនោះទៅទៅគេឌូបងធ្វើអឺមកមកមកតាមប៉ុនគូគូសាច់ណាស់ទៅជុំយើងយកសិនស៊ីស៊ីស៊ីយកស៊ីយកឲ្យវាធ្លាប់យកទៅគប់ស្វាទៀតងន់កលហ្នឹងអាពីរនាក់អាយ៉ានោះអានោះខំអូខំមីនោះបងមកហើយអញយ៉ាធំធាត់ណាបាទខ្ញុំទៅអានអានណហើយបងខ្ញុំញ៉ាំគាត់ខ្លាចដែរនោះគាត់ទៅទៅវាយដាច់ដាច់មិនទៅទេទុកចោលនឹងដាច់នេះទៅលងិតម៉ែនេះហូបអត់ពីអាចដោះហើយគេ
ទីខ្ញុំមកនេះនេះស្រួលផងដល់ឥឡូវយកចិត្តដាក់ក្នុងពេញទៅយមានគេប្រើប៉លីសមកដេញស្វាប៉លីសដេញស្វាដេញដេញខោក្រៅខ្លួនឯងតែមានណាមកដេញទៅរត់ស្វាអើយកាច់ដៅនេះទៅអាបាត់ទៅនេះកាច់ចំចូលy te señeño ya ocultan thank you ay de muy bien ya na gol chỗ bơi nung bơ sát cùng ngày nào cũng bị chặt cả này lôi chứ thằng và ní về để gì chế về để được nhiều về đời chân tôi về đủ về chân về chân alo à anh ơi លោមានទឹកអ្ហាមើលចេញមកចេញយកឡានហ្នឹងបាទទិញអីគឺទិញខ្ញុំទិញយកឈីដើទៅទិញអត់អូគេទឹកអីគេភេទអី15 14យកមកបិញដល់ហើយចាំខ្ញុំទៅដែរខ្លាច់ឈ្នួលទៅ
in tên lâm như lưu như chết chai cái này hay lươn tích sẽ